កូនយកនោះដូចខ្សោយអស់កលាទៅតែឲ្យទៅមកមកទៀតមួយជាប់នោះមួយទៀតបាទអរសូមជំរាបសួរពុកម៉ែបងប្អូនជាទីគោរពបាទហើយនេះជាសកម្មភាពចុះល្បាតនៅព្រៃព្រះរកាបាទហើយកំពុងតែជួបឧបសគ្គច្រើនអំពីបញ្ហាពិបាកក្នុងការធ្វើដំណើរចុះល្បាតព្រៃនៅស្ថិតនៅក្នុងទឹកដីខេត្តព្រះវិហារបាទបាទនេះជួយលុបបោកើលហើយកើលហើយតជាមួយក្បាលហ្នឹងក្នុងថ្ងៃទី7បាទក្នុងថ្ងៃទី7ខែ6ខែមិថុនាឆ្នាំ2019ថ្ងៃនេះដែរមានចំនួនសហគមន៍មកពីសហគមន៍លោកទាសហគមន៍ប្រមេសហគមន៍ឆែបបាទបានអញ្ជើញចូលរួមចូលល្បាតបាទមានគ្នាប្រមាណជា30នាក់ចូល